នេះបោះចៅឯងអនេះតា តាហូបដែរ អើអញហូបបាន ក្មេងមួយចាស់មួយដែរណោះញាតគោ1500ចំណេញ200អគុតមានអាស្ដីមានអាអ្នកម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 កប្រាប់ហ្នឹងតិចទៅមានហើយទីឡានទីអីទៀត អើយប្តីគ្នានឹងទិញឲ្យតិចតួចហ្នឹងណា ថាម៉េចបើប្តីគេមើលបើប្តីគេយកវិញមានតែមកទៅអាកាចាស់មួយហ្នឹងថាមិនចង់ទៅមកផងខ្ញុំនិយាយឲ្យអស់គេគេគេຕົកឡានហ្នឹងឲ្យឲ្យប្រពន្ធគេគេទិញឡានមួយទៀត ថាម៉េចបងអត់លុយចង់បានឡានមែន អត់លុយចង់បានឡាន មកអត់លុយចង់បានឡានខ្ញុំជួយបានមកតាមខ្ញុំ អឺល្អណាស់ តាអើយតា អឺមិនចៅ ខ្ញុំទិញមួយគោមួយ ហ៎ មួយគោមួយតា ទិញគោមួយ1500ចៅអើនេះបោះចៅឯងអនេះតាយ៉ា តាហូបដែរ អើអញហូបបានបើអញសងហូបបើឯង តា អើងាញ់ មកទៅតា ចំណេញងាប់ហើយអញអើយក្មេងមួយចាស់មួយដែរណោះញាតគោ1500ចំណេញ200អគុតឆ្ងល់ដល់ហើយគេទិញភេសជ្ជៈ12000ប្តីអញ12000គេដែរមិនមានបាច់បានទេ ហូបកំដរគេហ្នឹងណា ហូបកំដរគេទៀតណាមកមកមកធ្វើប្រើទៀតអញ្ចឹងទៀតណា កុំឲ្យអត់ ថ្ងៃវាថៃ កុំឲ្យអត់សុកមាត់ហ្នឹងណា និយាយចឹងហ៎មកធ្វើតមាត់ទៀត អាប្តីស៊ីរបស់ខ្លួនឯងសោះក៏ខកដែរមិនយកលុយគេទៅទិញទៅថា បាទម៉ែ ម៉ែខ្ញុំមើលចំណេញប្រហែល1500ចំណេញបាន200អាក្មេងមួយគាត់មួយអអាគេ12000គាត់12000ដែរ ហើយចូលបហូបរបស់ផ្ទះឯងហ្នឹងយកលុយទៅទិញគេអាហ្នឹងចាំខឹង ចំណេញងាប់ហើយមានអាស្ដីមានអាអ្នកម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 កប្រាប់ហ្នឹងតិចទៅមានហើយ ថ្ងៃនេះសម្ដីអាក្រក់អញ្ចឹងណា អញបើអាចត្រឡប់ក្រោយបានអាចសុកចិត្តទៅកំមុំវិញដល់គេណា ម៉ែឯងស្ដាប់ទៅម៉ែហើយម៉ែ ទឹកសតទឹកអីអត់ព្រមគិតហូបទេចំណេញសបើមណាស់អញ ហា អឺអាកា លោកអើយលោកបាយពី គ្នានៅកឯងតា ណាស់អើយហើយ តាំងពីការប្តីមកមិនមិននេះលក់ហ្នឹងហ្នឹងហើយណាកូនអី កូនកូន អើយចំមុខដូចគ្នាបេះបិទអាមួយសមួយខ្មៅ អត់មានស្អីសោះ ហ្នឹងហើយអឺអង្គុយលេងញ៉ាំអី ញ៉ាំញ៉ាំទឹកអី ហ្នឹងហើយគ្នាប្រាប់ឯងកាលនៅពីកំមុំឯងដឹងស្រាប់ហើយគ្នាវាចង់និយាយថានរណាក៏ស្គាល់ក៏ដឹងថាគ្នានឹងមនុស្សគេហៅថាសបាយសបាយនឹងស៊ីចាយពាក់បោះរបរស្អីទៅនិយាយរួមទៅថាអត់មានណាគេគេគេប្រាថ្នាចង់ឲ្យដូចគ្នារហូតតែឥឡូវតាំងពីគ្នាមានប្តីមកចង់អាចយ៉ាងទ្រូងងាប់ហើយខ្មាស់គេអីគាត់ប្តីខ្ញុំហ្នឹង ប្តីហ៎ ចាខ្ញុំចង់និយាយឲ្យគាត់ដឹងថាប្តីខ្ញុំវាមិនដូចប្តីគេ មានសួរបង បាទលើកដៃ អូយឥឡូវទូធាណាជីឡានជីអីទៀត អើយប្តីគ្នានឹងទិញឲ្យតិចតួចហ្នឹងណា ថាម៉េច ប្តីគ្នាក៏ទិញឲ្យហ្នឹងណា ឡានហ្នឹងប្តីទិញឲ្យ ហ្នឹងហើយក៏ទិញជិះម៉ូតូជិះអីចឹង អូយលោកឯងលោកបើប្តីគេមើលប្តីគេមិនក៏មិនដូចប្តីខ្ញុំចឹងហ៎ អុចអុចអុចមិនចោះ គេគ្រប់គ្នាគេថាបានប្តីកាត់ចិនបកែរស់ស៊ីអាកាអើយប្តីខ្ញុំកាត់ចិនដែរមិនបកែរស់ស៊ីបកែតែហែកស៊ីដូចថ្មីចឹង ហែកស៊ី ហើយស្អីគេដែរស្មាន ហើយបានអើយអូញៀបសួរ ចា ប្តីគេគ្រប់គ្នាគេទិញឡានឲ្យប្រពន្ធជិះបើប្តីគេយកវិញមានតែមកទៅអាកាចាស់មួយហ្នឹងថាមិនចង់ទៅមកផងខ្ញុំនិយាយឲ្យអស់ឲ្យកុំឲ្យយកទៅមានណែនត្រង់ពេក បាទអើយឈប់និយាយទៅអាបានឥឡូវគ្នាប្រញាប់យកកូនយកអីទៅទិញខោអាវទិញអីចូលកងវិញនេះគ្នាទៅណាបានបានផឹកស៊ីកន្លែងហើយ មិនថាមកញ៉ាំអីឥឡូវឆាប់ទៅម៉េច ប្រញាប់ប្រញាប់ប្រញាប់ណា នៅឯការបលោឡាចឹង ទៅសិននេះបងបង បាទបាទ មានខ្ញុំនិយាយសិនឯណា បាទបាទអរគុណច្រើនដែលបានមកតាន់ពេលកំពុងឆ្លោះគ្នា កូនមកមកមកគ្នាបានផឹកស៊ី ឃើញទេថ្ងៃណាមួយឲ្យឲ្យឲ្យអាការនាំប្តីបងឲ្យតែចាយហ្នឹងគេស្ពះបាត់ជើងគេអាចចង់តែលេងប្តីចោលទេលោកគេលោកម៉ែនេះកាន់ជើងអាកូនភាសាហ្នឹងរហូតចឹងមកវាបានដៃ នេះ នឹងឈួតទេអី ម៉ែស្ដាប់ម៉ែម៉ែស្ដាប់ទៅអូរោអីរោ អត់តាណាលក់ហ្នឹង តាណាលក់ហ្នឹងមួយគុណណាអង្គុយលេងមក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  ចែ អឺអេមកអង្គុយ គាត់ស្គាល់ប្តីខ្ញុំដែរ ពុម៉ាក់រៀនមួយគ្នា មួយគ្នាណា អូ គេជៀនមួយបេះចែកជាពីរ អានេះរៀងក្មេងជាង ហ្នឹងហើយ តែពួកម៉ែគេអត់ប្រកាន់អាយុទេ ត្រឡោកណាប្តីត្រឡោក ថាហាជាងដូចគ្នា ជាឡានអាហ្នឹង0ប្រហែលណា អាហ្នឹង06ដល់ full full ណាចេះពូម៉ាអើយអានេះគ្នាវាយឲ្យប្រពន្ធហើយ ចឹង មកមកហ្នឹងមកនោះរកតែមើលអេអូតូរឡានមួយគ្រឿងទៀតជិះខ្លួនឯងធម្មតាយើងតែមានឡានមួយយើងពិបាកឧទាហរណ៍ប្រពន្ធគ្នាទៅធ្វើការដែរចឹងកាលណាគ្នាទៅចុះខែធ្វើអីទៅគ្នាអត់មានអីជីបាទហើយចឹងទិញឲ្យអានេះយើងឲ្យទៅប្រពន្ធយើងទៅហើយយើងទិញអាពួកអាណាមួយទៅមួយទៀតទៅខេត្តហើយអាម៉ែក្មេងឪក្មេងគាត់ពិបាកដែររកទិញឲ្យគាត់មួយគ្រឿងដែរម៉ែឪក្មេង ស្ដាប់អឺស្ដាប់មើលគេគេគេຕົកឡានហ្នឹងឲ្យឲ្យប្រពន្ធគេគេទិញឡានមួយទៀតប្តីអញម៉ូតូមួយទេអត់ចង់ទៅមក អូជិះម៉ូតូយើងអត់ត្រូវសុវត្ថិភាពទេម៉ែឪបង្កើតនឹងស្រុកហ្នឹងឥឡូវទិញឲ្យគាត់មួយហើយ ទិញឲ្យម៉ែបង្កើតទៀត ឲ្យគាត់ទៅវត្តទៅបាយទៅស្រួល ឃើញអត់ទេគេចង់ទិញឲ្យម៉ែគេទៀត នេះម៉ែ តែម៉ែក្មេងខ្ញុំម៉ែក្មេងនេះឈឺរហូតដល់លុយទិញឆ្នាំពឹងបានបានហ៎ ហើយវាស្អីទៀតអីហ៎ ម៉ែគិតមើលមិត្តភក្តិកគ្នាទេគេក្មេងជាងផងគេមានឡានសេរីខ្ពស់ជីឥឡូវទីទៀតគេឲ្យអាឡាននឹងប្រពន្ធគេគេទិញឡានមួយទៀត អាហ្នឹងយើងចឹងហើយយើងសុវត្ថិភាពខែភ្លៀងខែអីយើងជិះឡាន អឺ ខ្ញុំប្រាប់ម៉ែទាំងអស់គ្នាចាំស្រាប់ហ៎បើសិនជាបង្កយឲ្យទិញឡានទេខ្ញុំលៃបង្កយអញចោលហើយ អត់លុយផងចង់បានឡាន អត់លុយតែចង់បានឡាន សួរឯងឲ្យច្បាស់មើលអត់លុយផងនេះឯងចង់បានឡាន អត់លុយចង់បានឡាន ថាម៉េចបងអត់លុយចង់បានឡានមែន អត់លុយចង់បានឡាន មកអត់លុយចង់បានឡានខ្ញុំជួយបានមកតាមខ្ញុំ អូល្អណាស់ មក អេ បងលឺសូបងអត់លុយចង់បានឡានមែនទេ ចា អូយបាទបងមានចំណូល300 400 500ណាហើយព្រោះអីយើងបងតែ200ជាងទេ Morning បង140 150 Highlander Camry Balan ណាបងខ្ទង់ប្រហែលជា200ទៅ300ដុល្លារក្នុងមួយខែហើយសម្រាប់ព្រុស010គីរ៉េហើយ300 330តាកូម៉ាធុនដ្រានិងឡាន Ford ឡានច្រើនទៀតយើងបងចាប់ពី140 240 340 440ទៅតាមទំហំកម្ចីបាទជាពិសេសបងមានចំណូលតែ300 400 500យកឡានជិះបានហើយ បាទអូចង់ចង់ជួយចិត្តបងមានមានមាន promotion នេះអត់ អូ promotion មានមាន free ការប្រាក់6ខែ អូ បាទសម្រាប់បងលួសពី1ខែដល់6ខែហើយអត់ទាន់អស់ទេគឺមានសេវារដ្ឋបាលធានារ៉ាប់រង GPS CBC សេវាប្រឹក្សាលើសេវាកម្មបងលួស free បាទហើយសម្រាប់បងប្អូនយើងលុយសុទ្ធគឺយើងមានបញ្ចុះតម្លៃពី500ទៅ1000បាទសម្រាប់រដូវកាលហ្នឹងបាទបង អូចេះចង់សួរលោកប្អូនចេះមាន promotion ប្រហែលអ្នក អូ ផ្ដល់ជូនប្រហែលអ្នកដែរ promotion យើងផ្ដល់ជូនអតិថិជន VIP 5នាក់ឯងបង 5នាក់ទេ បាទ5នាក់ទេអញ្ចឹងបងមកមុនគេអី អញ្ចឹង បាទ ពិសេសហើយ លក់ដូរដូចបងអញ្ចឹងអត់បញ្ហាដាក់មកដល់បានឡានជិះហើយ ចា បាទ ហ្នឹងហើយមិននឹកស្មានថាអត់លុយតែបានឡាន បងប្អូនដែលអត់លុយចង់បានឡានមកអេសអូតូមកពូសេមជួយឲ្យបានឡានធានាថាយកឡានជិះបានហ្មងហ្នឹងហើយបងបងប្អូនសួរពូសេមថាអត់លុយយកឡានជិះបានអត់ បាទបងគាត់សួរបង បងប្អូនសួរថាបងមួយខែ140 240ហ្នឹងបានឡានជិះមែនអត់ បាទបងគាត់សួរ បងប្អូនគាត់សួរថាចំណូល300 400 500ហ្នឹងយកបានមែនអត់ សួរបង បងប្អូនថាជាប់កម្ចីធនាគារសួរតែយកបានអត់ បាទបងសួរ បងប្អូនគាត់សួរថានៅផ្ទះជួលយកបានអត់ បាទបងសួរ ហើយធ្លាប់ធានាឲ្យគេខូច CBC ទឹកលុយក្រោម1000ហ្នឹងយកបានអត់រ៉ៃអោហ្នឹង បាទសួរបង មកបងប្អូនមកបាទបើថាយកមិនបានទេមកអេអូតូបាទបងសែមជួយបងប្អូនយកឡានជិះបានបាទបងប្អូនឃើញអតិថិជនយើងបាទគឺគាត់អញ្ជើញមកច្រើនជាពិសេសពុកម៉ែបងប្អូនយើងបាទដែលគាត់ចង់បានឡានជិះដោយសារគាត់មានតម្រូវការឡានណាកូនទូច ភ្លៀងប្រពន្ធតងន់កូនច្រើនឪពុកម្ដាយចាស់ត្រូវទៅពេទ្យឯងម្ដងម្ដងពិបាកណា វេទនាបង ចឹងគាត់មានតម្រូវការឡានណាបងមួយខែ140 240ទៅរួចអត់ ទៅរួចបង បាទទៅរួចបងប្អូនដាក់ពាក្យមកបាទឯកសារសំខាន់បំផុតដាក់តាមអនឡាញ អនឡាញទៀតបង មិនបាច់មកផ្ទាល់ទេបងប្អូន ពិសេសហ៎បង បាទផ្ញើតែញបានភៅគ្រួសារហើយចំណូលផ្ញើមកបងប្អូនមានចំណូលអីផ្ញើមកណា បាទបងបាទ បាទសំខាន់បងប្អូនដាក់ឯកសារមកបើឯកសារបងគ្រប់ខ្ញុំឲ្យបងមកយកឡានភ្លាមហ្មង អូពិសេសហ្មងបង ភ្លាមភ្លាមតែម្ដងបងប្អូន បាទបង ចឹងបងប្អូនអរគ្នាបងប្អូនដាក់ឯកសារមកឥឡូវនេះមុនគេបាទតាមរយៈវីដេអូនេះ5នាក់បាទ free ការប្រាក់6ខែ អូពិសេសបង free ការប្រាក់ពី1ខែដល់6ខែ ចំណេញបង អត់ទាន់អស់ហើយអូន នៅទៀត ចឹង បង យើងផ្ដល់ជូនសេវាធនាគារមានសេវារដ្ឋបាលធានារ៉ាប់រង GPS CBC សេវាប្រឹក្សាលើសេវាកម្មបងលួសបាទបងប្អូនមានតម្រូវការឡានបងប្អូនតាក់ទង S Auto បាទមកឲ្យលឿនបងប្អូនណាដាក់ឯកសារមកឲ្យលឿនអញ្ចឹងសម្រាប់រថយន្តវិញគឺយើងមាន Kia Morning Kia Ray ប្រុសបង140 240ណា អើយបាទបង បាទ Camry Balan Highlander RX 300 Camry 07ណាបងមួយខែ140 240 340ហ្នឹងបងប្អូនអរគ្នាបងប្អូនដាក់ឯកសារមកឥឡូវនេះមុនគេបាទតាមរយៈវីដេអូនេះ5នាក់បាទ free ការប្រាក់6ខែ អូពិសេសបង free ការប្រាក់ពី1ខែដល់6ខែ ចំណេញបង អត់ទាន់អស់ហើយអូន នៅទៀតបង ចឹងយើងផ្ដល់ជូនសេវាធនាគារមានសេវារដ្ឋបាលធានារ៉ាប់រង GPS CBC សេវាប្រឹក្សាលើសេវាកម្មបងលួសបាទបងប្អូនមានតម្រូវការឡានបងប្អូនតាក់ទង S Auto S Auto សាងទំនុកចិត្តធានាគុណភាពនិងផ្ដល់សេវាកម្មល្អជូនលោកអ្នក។